លោកអ្នកសបរជិតិមេត្រីកាលពីថ្ងៃ25កើតខែបោះឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី19ខែធ្នូឆ្នាំ2020មានពុតបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបងនិងខេត្តព្រះវិហារបានអញ្ជើញមកฝ่ายបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ណាខ្ចាស់ដែល lain ក្នុងថ្ងៃអាទិត្យ6កើតខែបោះឆ្នាំជូតតោស័កពុទ្ធសករាជ2564 ត្រង់នៅថ្ងៃទី20ខែធ្នូឆ្នាំ2020នេះមានពុតបរិស័ទអញ្ជើញមកពីខេត្តសៀមរាបចំនួន2ក្រុមនិងពុតបរិស័ទអញ្ជើញមកពីភូមិអូស្ងួតនិងខេត្តឧដមមានជ័យបានចូលរួមត្រោតត្រង់ការសិក្សា reunions របស់សមណរសះត្រោតត្រង់ចង្ហាន់ប្រសងនិងត្រោតត្រង់វិស័យកសាំងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ�ាច់ស៊ីម៉ងនិងថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រកេន ទូលថ្វាយសម្តេចព្រះដេជគុណអយុធមលោកជំទៀវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់ប្រមុខទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មមីអលង្ការោច័ន្ទសិទ្ធិជុននៅក្នុងអារាមមួយនេះមានកលការ៣យ៉ាងធំធំគឺអប្រុសផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើង ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអគ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយតេតតោបញ្ញັງប្រវត្តតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទាន